អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីភញាក់ផ្អើលខ្លាំងអ្នកនិពន្ធទំនុកច្រៀងឈិតតេងរិទ្ធនិងអ្នកនិពន្ធភ្លេងដល់ល្បីល្បាញដែលនិពន្ធប៉ុនជូនម៉ែមួយលានខែភ្ជុំបានចូលផលិតកម្មកឡាក់ស៊ីនវត្តត្រាហើយដោយយោងតាមគណនី Facebook លោកយឹមតាស្រងបានបង្ហោះដោយសរសេររៀបរាប់ថាណូណាខ្លះស្គាល់អ្នកនិពន្ធបទភ្លេងនិងទំនុកច្រៀងឈិតតេងរិទ្ធ តើគាត់មានស្នាដៃនិពន្ធបទអ្វីខ្លះថ្ងៃនេះជួបគាត់ជាលើកទី2ផែនការ5ឆ្នាំសង្ឃឹមថាការសម្រេចចិត្តជាថ្មីរបស់គាត់នាមោងនេះនាទីនេះសម្រាប់ឆ្នាំ2026ជាការត្រឹមត្រូវដោយការផ្ដល់តម្លៃខ្ពស់ចំពោះអ្នកមានស្នាដៃនិងមានកាដូដល់សាកសមពីកឡាក់ស៊ីណវត្រាលើកតម្លៃអ្នកភ្លេងដែលមានស្នាដៃ សូមបញ្ជាក់ផងដែរថាអ្នកនិពន្ធទំនុកច្រៀងឈិតតេងរិនជាអ្នកនិពន្ធភ្លេងដល់ល្បីល្បាញដែលបាននិពន្ធបន់លោកខេមរៈស្រីមុនបកស្រាយនោះមានដូចជាបន់ជូនម៉ែមួយលានក្នុងឱកាសបន់ភ្ជុំបិណ្ឌដែលមានអ្នកចូលទស្សនាជិត2លានដងក្នុងមួយសប្តាហ៍តែប៉ុណ្ណោះចាភញាក់ផ្អើលមែនទែនអ្នកនិពន្ធបទចម្រៀងឲ្យលោកខេមរៈស្រីមុនជូនម៉ែមួយលានខែភ្ជុំ ឥឡូវនេះបានចូលទៅផលិតកម្មកឡាក់ស៊ីណវត្រាហើយយើងរងចាំមើលទាំងអស់គ្នាថាតើកឡាក់ស៊ីណវត្រានឹងមានបទចម្រៀងថ្មីៗប្លែកៗបែបណាទៀនដោយសារតែប្រជុំទៅដោយអ្នកដែលមានសមត្ថភាពមិនថាបទចម្រៀងនិងអ្នកនិពន្ធនោះឡើយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា